កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូថាម៉េចបងចង់រត់ទេរឿងបែបនេះក៏បងចេះតែនឹកឃើញទៅកើតដែរបងពិតជាស្រឡាញ់អូននៅពេលនេះបងស្គាល់បងនៅឃើញអីបងចេះតែនិយាយបងសំឡាញ់ស្ដាប់អូនណាអូនក៏បងតែរកវិធីហើយបើបងមិនទុកចិត្តអ្នកណាទេបងត្រូវតែទុកចិត្តលើអូនដែរណាអូខេនិយាយចាប់ពេលណាប្រាប់កូនផងកូនធុញណាគឺគ្រួសារគេល្អណាស់ណាកូនអាយតែសាច់ញាតិខាងម៉ាក់គឺល្អទាំងអស់ហ្នឹងនេះកូនជាអ្នករៀបការមិនមែនម៉ាក់ទេសម័យឥឡូវនេះទៅហើយនឹងសម័យមុនខុសគ្នាសម័យមុនពាក្យចាស់តែងតែពោលថានំមិនធំជាងនាឡទេតែឥឡូវក៏មិនខុសពីមុនដែរតែម៉ាក់ថាម៉េចគឺអញ្ចឹងហើយឯងជឿម៉ាក់ចុះណាវាមិនចេះខុសទេហើយពាក្យចាស់ក៏ធ្លាប់ពោលដូចគ្នាថាម្ដាយទុកឪពុកដាក់វាមិនខុសទេណាកូនជឿចាស់ចាស់ទៅណានេះម៉ាក់និយាយចប់ណីបាននិយាយចប់កូនចុះបន្ទប់ហើយណាអើយវីសាអើយមើលកូននឹងចុះកាត់តរអ្នកណាទេពួកអញជីមិនចេះមើលឡានទេឲ្យពួកសុំទូណាក្មួយនេះពួកអញមើលឡានខ្ញុំមើលណ៎សុំក្មួយអភ័យទូឲ្យពួកផងណាពួកអញដឹងថាឡានខ្ញុំថ្លៃប៉ុណ្ណាអត់ណាហេសមត្ថភាពត្រឹមពួកអញគ្មានលុយសងខ្ញុំទេសំណាងហើយដែលឡានខ្ញុំមិនប៉ះពាល់ធនធាននោះកុំឲ្យខ្ញុំចាប់ពួកអញជាប់គុកហើយពួកអញស្គាល់គុកទេលោកកៃដេកមិនប្រអញ្ចឹងមានតែឯងធ្វើតាមគាត់ទេ